ីបងប្អូនឧបលោក BT ទេបាទឧបលោក BT មុខ18នេះបាទ BT បាទមុខ18នេះបាទ BT ចូលទី5បាទវាកាចមែនដែរបាទ BT កាចហ្នឹងអំព្រីវាប្រើឋានកនបងប្អូនហើយឥឡូវ MR របស់ទីស្អែមវិញម្ដងបាទហ្នឹងហើយមើលមើលសំឡេងមិនមិនបាទចាំស្ដាប់ទាំងអស់គ្នាអ្នកសន្និអំពីប្រវែង1ម៉ែត្រ1ម៉ែត្រទីទឹកបាទអំពីអោលុយដាច់ខ្សែទេបាទហុកហុកចុះខាងបីរត់ទៅកំពុងរៀបចំទេរោតោះព្រលេងបាននៅក្នុងកราวទេមកក្រៅអត់ទីទេអូនបើកំភ្លេចចាំស្ដាប់ផងនោះគឺបាទឥឡូវបើកឡើងបាទខាងពេលរសើកំពុងរៀបចំខ្ញុំបោះឲ្យលោកគ្រូស្អែកតែជម្រាបជប៉ៃឲ្យបង